Okay, សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងរៀនធ្វើប្លុកមួយទៀតអីគឺយើងនឹងធ្វើការញ៉ាំត្រីឆៅតែអូខេអ្នកអត់នេះប្រហែលជាស្គាល់ហើយអ្នកនៅកោះកកុងគេហៅថាត្រីញៀនត្រីញៀនហ្នឹងគឺយើងលក្ខណៈថាយកត្រីមកញ៉ាំឆៅដល់យើងផ្លែយកឆ្អឹងត្រីហ្នឹងចេញអស់យើងនឹងយកតែសាច់ត្រីហ្នឹងមកឯងអូខេអញ្ចឹងត្រីហ្នឹងគឺធៀបផ្សំមកវាមានដូចជាបន្លែហ្នឹងហើយបន្លែទឹកជ្រលក់ឲ្យហិលមកទឹកជ្រលក់អ្នកទាំងអស់គ្នាចង់បុកដាក់ណៃស្ដែងដីក៏បានអត់ដាក់ក៏បានដែរហើយនឹងសាច់ត្រីសាច់ត្រីនេះអ្នកអរគ្នាអាចផ្លែយកឆ្អឹងចេញឲ្យអស់មកអញ្ចឹងតិចទៀតខ្ញុំនឹងប្រាប់អ្នកអរគ្នារបៀបធ្វើត្រីញៀនហ្នឹងអញ្ចឹងត្រីញៀនហ្នឹងគឺនៅស្រុកខ្ញុំគេហៅថាត្រីញៀនមកនៅខាងអ្នកអរគ្នាដឹងហើយថាមិនទេអាចគេហៅថាត្រីឆៅក៏បានដែរអញ្ចឹងជំហានដំបូងគឺយើងទៅរកត្រីឲ្យបានសិនត្រីនេះអរគ្នាចង់យកត្រីប្រភេទណាក៏បានដែរឲ្យតែត្រីហ្នឹងជាប្រភេទត្រីដែលអត់សូវឆ្អាបហ្នឹងហើយអញ្ចឹងអូខេហើយសាច់វាស្ដើងស្ដើងត្រីនឹងអ្នកអរគ្នាទៅយកត្រីកំប្រាស់កំប្រាស់នេះអូខេត្រីក្រាស់ក៏បានដែរឲ្យតែអ្នកអត់ទីផ្លែវាឲ្យស្ដើងស្ដើងមកហើយយកទៅខ្លះសេតកកឲ្យតិចមកសំខាន់ត្រីនឹងគឺសាច់វាអត់សូវឆ្អាបអ្នកអត់ទីអាចធ្វើឲ្យញ៉ាំបានដែរហើយយើងនឹងទៅរកបន្លែធម្មជាតិនៅក្រៅចេះខ្ញុំមានច្រើនប្រភេទឥឡូវជំហានដំបូងយើងត្រូវធ្វើសាច់ត្រីនឹងសិនយើងទៅផ្លែយកឆ្អឹងសិនអូខេជួយខ្ញុំអត់ទីនេះនេះហៅថាត្រីស្លឹកឫស្សីហ្នឹងហើយនៅខាងស្រុកខ្ញុំវាហៅថាត្រីស្លឹកឫស្សីស្លឹកឫស្សីមិនដឹងថាត្រីហ្នឹងវាមានប្រភេទមកពីណាចង់និយាយថាមិនដឹងថាហេតុអីមិនគេហៅថាត្រីស្លឹកឫស្សីប៉ុន្តែវាច្រើនគេយកធ្វើត្រីញៀនហ្នឹងអូខេអ្នកនរគ្នាឥឡូវនេះយើងធ្វើការភ្លាសាច់ត្រីហ្នឹងសិនខ្ញុំមិនដែរធ្វើដែរព្រោះអីភិកច្រើនបងអ្នកធ្វើហ្នឹងអញ្ចឹងយើងធ្វើមិនភ្លាសាច់ត្រីហ្នឹងឲ្យវាយកតែសាច់បានហើយហើយមិនបុកទៅលុយអត់យើងផ្លះត្រីរួចហើយអ្នកនរគ្នាយកត្រីហ្នឹងទៅដាក់ច្របាច់គ្រូឆ្មាច្របល់មួយគ្រូឆ្មាជួសហើយបន្ទាប់មកយើងបន្ទាប់មកអ្នកនរគ្នាលាងទឹកគ្រូឆ្មាហ្នឹងចេញទៅលាងសាច់ត្រីហ្នឹងចេញទៅអ្នកនរគ្នាច្របាច់មើលទៅមិនឲ្យជ្រុំត្រីហ្នឹងឲ្យម៉ត់ណាគ្រាន់ច្របាច់គ្រូឆ្មាចូលត្រីហ្នឹងទៅទុកវាមកស្ទុះទៅឲ្យវាងាប់សាច់ត្រីហ្នឹងទៅដើម្បីឲ្យវាកាត់ជាតិឆ្អាបកាត់អីអ្នកនរគ្នាយកវាទៅដាក់ classic ដាក់ទឹកកក់ឲ្យច្រើនឲ្យតិចមែនទេអ្នកនរគ្នាដាក់ឲ្យតិចដល់មេជើងមកអញ្ចឹងអ្នកនរគ្នាបុកទឹកជ្រលក់អញ្ចឹងទុកជ្រលក់កោះកងអត់មានអីច្រើនទេអ្នកនរគ្នាមានប៊ីចេងអំបិលអូខេអ្នកនរគ្នាអាចធ្វើការបុកទៅហើយនឹងម្ទេសក្រូចឆ្មាហ្នឹងបុកធម្មតាអ្នកនរគ្នាបុកដាក់អត់កំណត់ទេថាប្រមាណស្លាបព្រាអ្នកនរគ្នាចង់ដាក់ច្រើនទឹកជ្រលក់ច្រើនដាក់គ្រឿងខោច្រើនតាមហ្នឹងហើយភ្លក់តាមហ្នឹងទៅហើយបើមានសណ្ដែកដីទៀតដាក់កាន់តែឆ្ងាញ់ហើយសណ្ដែកដីហ្នឹងដាក់ទៅក៏វាជួយបំបាត់អាភាពឆ្អាបរបស់ត្រីកុំឲ្យយើងញើតញ៉ាំទៅញើតអីមួយកម្រិតដែរអូគាត់និយាយចេញទឹកមាត់មកតោះឥឡូវយើងតិចទៀតខ្ញុំឲ្យបងអូនខ្ញុំបុកទឹកជ្រលក់ព្រោះខ្ញុំបុកអត់ឆ្ងាញ់សូវឆ្ងាញ់ទេបងអូនខ្ញុំអ្នកបុកមកដាក់ឲ្យហិលមកអូខេហើយបន្តមកតិចទៀតយើងនឹងទៅរកបេះបន្លែមានដូចជាអីគេនៅខាងស្រុកខ្ញុំភាគច្រើនគេចិត្តហូបជាមួយស្ពៃក្តោបជីណាជីអីហ្នឹងហើយជីពងទាកូនឬក៏ត្រួយព្រីងត្រួយចន្ទីហ្នឹងត្រួយសុកចន្ទីហ្នឹងគឺយើងទៅរកឥឡូវយើងទៅជិតយើងទៅដាក់រកបេះទាំងអស់គ្នាអូខេ let's go អូខេអ្នកទាំងអស់គ្នាឥឡូវនេះយើងមកដល់ហ្នឹងហើយព្រៃក្រោយផ្ទះខ្ញុំនេះគឺក្រោយទស្សនភាពក្រោយផ្ទះរបស់ខ្ញុំនេះមានផ្ទះមានអីគេនៅហ្នឹងដែរគឺមិនសូវខ្លាំងទេកន្លែងខ្ញុំឈរហ្នឹងគឺកន្លែងសាលារៀនចាស់ហ្នឹងឯងអ្នកទាំងអស់គ្នាខ្ញុំបាយទៅខាងក្នុងឲ្យមើលនេះសិនផ្ទះអូខេសន្ទះពូប្រាំដងអូខេអ្នកនរគ្នាឥឡូវយើងដើររត់ត្រួយចន្ទីនឹងដើមព្រីងអូខេអូយដើមព្រីងខ្ពស់ណាស់ដើមចន្ទីហើយនេះ
្រួយចន្ទទីដល់មានត្រួយសោះវាសឹកចាស់ចាស់កងលឺនេះអត់ឃើញនឹងត្រួយចឹងមើលអត់ឃើញសោះនេះត្រួយហ៎អាយបេះញ៉ាំទៅនេះទៅតាមកុំសិនអត់នៅលោកដើមព្រីងហ្នឹងហើយដើមព្រីងហ្នឹងអាព្រីងមិនព្រីងដោះកបីណាមែនព្រីងដោះកបីធំធំណាអានេះលក្ខណៈថាអាដើមព្រីងព្រៃឬព្រីងព្រៃនៅស្រុកខ្ញុំវាមានអាព្រីងអាព្រីងទូចទូចប៉ិនប៉ិនកូនដៃហើយខ្មៅខ្មៅហ្នឹងហ្នឹងអាព្រីងហ្នឹងនេះយើងយកត្រួយវាទៅព្រោះវានៅខ្ពស់ណាអ្នកនខ្ញុំមិនដឹងថាធ្វើបាញ់បេះបានណាឥឡូវយើងដើររត់ទៀតសិនអូខេ let's go អូខេឥឡូវនេះយើងតរត្រួយព្រីងវិញម្ដងអូខេអ្នកនរគ្នា let's go យើងតរត្រួយព្រីងហ្នឹងហើយអូម្ចាស់ទឹកម្ចាស់ដីកូនចៅសុំបន្លែប្លុកត្រួយព្រីងត្រួយសាវម៉ាវត្រួយអីមកមហូបចុកកុំប្រកែប្រកានកូនចៅអីកូនចៅសុំបេះតែត្រួយព្រីងបន្តិចតួចឯងសុំបើប៉ះពីកន្លែងណាកុំប្រកែប្រកានអ្នកនរគ្នាយើងដើរក្នុងព្រៃអូអ្នកនរគ្នានោះអានោះត្រួយព្រីងមែនLook at this dude. Huh? Wait till you see the... Huh? No. What's the name of this? I'm not down here. I'm down here. I'm down here. I'm not down here. I'm not down here. Okay, I'm going to go to the tree. I'm not down here. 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 I'm not down here.ព្រីងហ្នឹងវាមែនដល់អាព្រីងដល់កបីអាលក្ខណៈហៅព្រីងព្រៃស្អីហ្នឹងអ្នកនរគ្នាស្មានតែនាងពួនអូអ្នកនរគ្នានៅមុខខ្ញុំនេះហ่าមើលមិនឃើញនេះត្រួយព្រីងហ្នឹងហ្នឹងត្រួយព្រីងហ្នឹងហើយយើងបេះយកតែស្លឹកកោះនេះស្លឹកលឿងលឿងហ៎កុំយកអាស្លឹកខៀវខៀវអ្នកនរគ្នាកុំយកស្លឹកពណ៌បៃតងយកស្លឹកអាលឿងលឿងវាត្រួយហូបទៅឆ្ងាញ់ណាស់អ្នកនរគ្នាអើយវាល្វីងដែររសជាតិវារៀងល្វីងតិចតួចតែល្វីងហ្នឹងមិនមែនល្វីងដល់ថាដូចស្ដៅទេដែលយើងអាចធ្វើការញ៉ាំបានហើយវាធម្មជាតិគឺល្អឆ្ងាញ់មែនតើអ្នកនរគ្នាហើយវាជួយកាត់បន្ថយជាតិឆ្អាបរបស់ត្រីរបស់យើងនេះនេះវាកូនព្រីងវាទៅតែដោះដោះចេញឥឡូវយើងកាច់យកទៅស្វាយអ្នកនរគ្នាស្វាយធំហ៎អ្នកនរគ្នាស្វាយអូខប់ខប់ស្វាយហ្នឹងធំធំនៅពីទូចខ្ញុំបាញ់មកចពៀនធ្លាក់ក្ដុក3អ្នកនរគ្នាអើយរត់ពីលើភ្នំមកណោះភ្នំណោះរមៀល4 5ជុំតវ៉ាមកបានរើស្វាយនឹងហូបប្រវត្តិជួចចិត្តអ្នកនរគ្នានេះដើមស្វាយនឹងគឺរាប់ឆ្នាំហើយតាំងពីខ្ញុំនៅតូចនោះដើមស្វាយឃើញអ
ឥឡូវប្រេងដុសឡើងស្ដុកអស់ហើយបេះដាក់កប៉ៅបណ្ដោយដាក់កប៉ៅវិញអើយទុកគ្នានៅកណ្ដាលកណ្ដោចកណ្ដែងកណ្ដោចកណ្ដែងដូចជាអីគេដែលទឹកត្រីចឹកបៃខ្ទេចអូខេឥឡូវនេះអានេះត្រួយព្រីងនេះក៏អត់ទេនេះអានេះប្រហែលជាត្រួយព្រីងដែរប្រហែលជាលួយចង់និយាយណាខ្ញុំតែអត់អីម៉ាក់ខ្ញុំក៏ស្គាល់យើងអាចទៅយកឲ្យម៉ាក់ខ្ញុំមើលបានអូខេឥឡូវត្រួយចន្ទីយើងក៏បានច្រើនដែរត្រួយព្រីងក៏បានច្រើនអូខេយើងទៅមើលគេបុកទឹកជ្រលក់ឲ្យនៅឡើងទៅ